ការងារដល់ដែក29លី5ម៉ែត្រ1ម៉ែត្របាទតតឹងមួយដើមនោះតំដានមួយដើមនោះ32 6ម៉ែត្រ4ម៉ែត្រ7ម៉ែត្រ8ម៉ែត្រតែយកមកមិនតាន់អស់គ្រឹះស្ពាននេះគ្រឹះគោស្ពានដល់ហើយគ្នាតែ3នាក់ដល់ហើយដែកប៉ុណ្ណាណៃលេងអត់យកមនុស្សថែមទៀតលេងដាក់តែ3នាក់មកខាងអានោះមកខាងនោះ3នាក់ដែរចប់មកខាង3មកខាង3ញាក់សាច់លើកឡើងចង់ចេញគីមឈីយកវិញហើយហ្នឹងពូអង្គុយយកមកពូដៃធ្ងន់ពេកឈឺដៃគ្នាណាមេយើងទៅកលៀតណាទេអង្គុយពួនបានដែកខាងនោះចិត្តហើយហើយខ្ពស់ហ្នឹងមកកន្លែងនេះនៅក្រោមនេះ1ម៉ែត្រជាង1ម៉ែត្រកន្លះញាក់សាច់2ម៉ែត្រទេនៅក្រោមដែកដល់ហើយមួយថ្ងៃមួយថ្ងៃរាប់សិបតោនបុកដល់ហើយចូលខែជា